ព្រោះអលូមីញ៉ូមមានស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពហានអន្តរជាតិនៅតែបន្តជាសង្កត់ឲ្យកម្ពុជាក្រោមការដឹកនាំរបស់ក្រុមមនុស្សផ្ដាច់ការទាំងជះយួនគោរពសិទ្ធិមនុស្សនិងប្រញាប់ដោះលែងលោកកឹមសុខាដោយទម្លាក់ចោលនៅបាត់ចោលប្រកាន់លបលត់លើរូបលោកកាលពីម្សិលមិញយើងឃើញហើយថារដ្ឋអំណាចរបស់អាខ្វាងនៅតែរឹតបន្តឹងសិទ្ធិសេរីភាពរបស់ពលករខ្មែរដោយបានចេញបំរាមហាមមិនឲ្យកម្មករកម្មការិនីធ្វើការហែកក្បួននៅតាមផ្លូវថ្នល់ក្នុងទីក្រុងភ្នំពេញនៅក្នុងឱកាសទិវាសិទ្ធិមនុស្សអន្តរជាតិមិនថាអាចយ៉ាងไรខ្វាងវាព្យាយាមលេងល្ខោនប្រកលសេរីភាពដល់អ្នកនយោបាយគណបកប្រឆាំងយ៉ាងណាក៏ដោយក៏គោលដៅរបស់ពួកវានៅដដែលគឺបំបែកបំបាក់គណបកសង្គ្រោះជាតិកុំឲ្យមានឯកភាពបានក្រោយបានប្រកាសមើងមាត់ថាសង្គ្រោះជាតិរលាយទៅហើយព្រោះតុលាការកំពូលទីងមោងរបស់វាបានប្រកាសថាបកនេះងាប់តៃហោដោយសារប្រធានរបស់គណបកក្បត់ជាតិព្រមទាំងបានដកហូតសិទ្ធិពីអ្នកនយោបាយបកប្រឆាំងដល់ទៅ118អ្នកមិនឲ្យលេងនយោបាយក្នុងរយៈពេល5ឆ្នាំតែទីបំផុតអាខ្វាងក៏ត្រូវបង្ខំចិត្តស្ដារនីតិសម្បទារបស់អ្នកនយោបាយបកប្រឆាំងទាំងនោះហើយអាចនឹងបើកឱកាសឲ្យគណបកសង្គ្រោះជាតិមានជីវិតឡើងវិញផងទាំងដែលគណបកប្រឆាំងនៅរស់រានមានជីវិតរហូតមកយើងទាំងអស់គ្នាមានការខកចិត្តនឹងដំណើរការនឹងអំពើប្រព្រឹត្តនឹងការសម្រេចចិត្តកន្លងមករបស់លោកសំរងស៊ីយើងទាំងអស់គ្នាសូមឲ្យលោកចោះចេញពីតំណែងបើកផ្លូវឲ្យអ្នកដតីចេញមកស្ដារគណបកប្រឆាំងជំនួសលោកតែតាមដែលយើងបានសង្កេតមើលតាមដានព្រឹត្តិការណ៍ទាំងអស់ស្ថានភាពនៃប្រទេសរហូតមកទល់នឹងពេលនេះពុំមានអ្នកណាមួយមានគុណសម្បត្តិគ្រប់គ្រាន់ដើម្បីចេញមកដឹកនាំក្រុមអ្នកប្រឆាំងនិងគណបកប្រជាជនរបស់អាខ្វាងនោះបានការធ្វើសន្និសីទសង្គ្រោះជាតិពិភពលោកនៅទីក្រុងអាត់ឡង់តារដ្ឋ Georgia កាលពីថ្ងៃទី1 2ធ្នូកន្លងមកនេះបានត្រូវភាគីខ្លះចោទប្រកាន់ថាជាបកប្រហាតែអ្នកដែលស្រែកប្រឆាំងនិងបដិសេធលទ្ធផលនៃសន្និសីទលើកនេះបានបដិសេធតាំងតពីដើមទីមកម្លេះថាមិនចូលរួមសន្និសីទព្រោះដឹងខ្លួនថាទោះជាទៅចូលរួមក៏មិនអាចរារាំងមិនអោយអ្នកចូលរួមសន្និសីទភាគច្រើនបោះឆ្នោតទទួលយកលោកសំរងស៊ីជាប្រធានស្ដីទីរបស់គណៈបក្សសង្គ្រោះជាតិគណៈដែលលោកកឹមសុខានៅជាប់ឃុំខ្លួនក្នុងផ្ទះនៅឡើយនោះខ្ញុំបាននិយាយហើយថាបើយើងប្រកាន់យកលទ្ធិប្រជាធិបតេយ្យយើងត្រូវចេះទទួលយកលទ្ធផលនៃការសម្រេចចិត្តរបស់ខ្មែរភាគច្រើនខ្ញុំយល់ចិត្តយល់ថ្លើមសមាជិកគណៈបក្សសង្គ្រោះជាតិដែលមិនពេញចិត្តនឹងការដឹកនាំរបស់លោកសំរងស៊ីតែក្នុងកាលៈទេសៈបច្ចុប្បន្នដែលមើលទៅហើយគ្មានអ្នកណាក្រៅពីលោកសំរងស៊ីដែលអាចជាអ្នកចេញមុខមកតទល់នឹងអាខ្វាងបានយើងមានជម្រើស2គឺ1ចូលរួមទទួលយកការសម្រេចចិត្តរបស់មនុស្សនៃគណបក្សសង្គ្រោះជាតិភាគច្រើនដោយដែលបរិបទអាមេរិកកាំងខ្លះដែលធ្លាប់តែប្រឆាំងនឹងដូណាល់ត្រាំឥឡូវនេះចាប់ផ្ដើមទទួលយកបរិះដែលពួកគេស្អប់ក្នុងឋានៈជាប្រធានាធិបតីស្របច្បាប់របស់សហរដ្ឋអាមេរិកហើយជម្រើសមួយទៀតគឺដកខ្លួនចេញពីសង្វៀននយោបាយនៅផ្ទះចិញ្ចឹមចៅអង្គុយលេង Candy Crush ឬក៏មើលកុន YouTube កំសាន្តមួយថ្ងៃមួយថ្ងៃរងចាំថ្ងៃស្លាប់ទៅព្រោះបើចេញមកប្រឆាំងពេលនេះក៏ដូចជាជួយអាចងរៃខ្វាងឲ្យវាបានសម្រេចនៅគោលបំណងរបស់វាគឺបំបែកបំបាក់គណៈបក្សសង្គ្រោះជាតិដែលជាសេចក្តីសង្ឃឹមតែមួយគត់របស់ខ្មែរយើងបាទគណៈនេះបើស្ថិតនៅក្នុងតារាងរបស់លោកសំរងស៊ីហើយយើងរងចាំមើលថាតើសំរងស៊ីនឹងធ្វើអ្វីតទៅទៀតឥឡូវដែលបានឋានៈជាប្រធានស្ដីទីមកកាន់នឹងដៃហើយនោះសំរងស៊ីបានប្រកាសកោកៗហើយថា
សម្រាប់ស៊ីនឹងកឹមសុខាជាមនុស្សតែមួយបំបែកមិនបានដូច្នេះការដែលក្រុមអ្នកគ្រប់គ្រងលោកកឹមសុខាចេញមុខប្រឆាំងនឹងរឿងនេះបានសេចក្តីថាពួកគេចង់បំបែកគណៈបក្សសង្គ្រោះជាតិតាមបំណងរបស់ហ៊ុនសែនបាទខ្ញុំថាបែបនេះប្រខ្លួនលោកកឹមសុខាខ្លួនឯងលោកក៏មិនបានចេញមកផ្ដន្ទាទោសលោកសំរងស៊ីថាមកដណ្ដើមតំណែងប្រធានពីលោកឬស្អីនោះទេដោយលោកនាងជ្រាបស្រាប់ហើយសម្លេងបដិសេធប្រឆាំងនឹងសន្និសិទនៅក្រុងអាត់ឡង់តាក៏មានតែរបស់ធីតាលោកកឹមសុខាអ្នកនយោបាយប្រូកឹមសុខាខ្លះនិងសហមេធាវីរបស់លោកកឹមសុខាតែប៉ុណ្ណោះបើជាបំណងពិតប្រាកដរបស់កឹមសុខាកឹមសុខាអាចថតសម្លេងខ្លួនឯងផ្ញើចេញមកក្រៅបានយ៉ាងងាយដូច្នេះយើងនៃគណៈបក្សសង្គ្រោះជាតិគួរឈប់ជេរគ្នាទៅបាទសរុបសេចក្តីខ្លីៗវាអញ្ចឹងយើងគួរតែរួបរួមសាមគ្គីគ្នាម្ដងទៀតមើលបើមិនអាចអង្រួនបេះដូងខ្មែរឲ្យចេញមកក្រៅផ្ទះបានពេញថ្នល់ដោយកាលពីឆ្នាំ2013យ៉ាងហោចណាស់ខ្មែរនៅក្រៅស្រុកក៏នឹងឈប់ធ្វើខ្លួនជាកូនក្មេងលើកយកអារម្មណ៍ផ្ទាល់ខ្លួនមកធ្វើជាធំជាងមនសិការជាតិស្អប់សំរងស៊ីប្រសំរងស៊ីក្បត់សម្ដីខ្លួនឯងរឿងនេះខ្ញុំយល់ស្របតែដើម្បីជាតិរស់បើមនុស្សគ្មានសច្ចៈដូចសំរងស៊ីអាចជួយតទល់នឹងសត្រូវរបស់ជាតិខ្មែរបានដូចនាងនឹងមិនព្រមលើកលែងទោសឲ្យគ្នាដាច់ខាតតែម្ដងទៅឬខ្ញុំនិយាយហើយនិយាយទៀតថាគ្មានទេមនុស្សល្អឥតខ្ចោះមានតែមនុស្សអាក្រក់តិចជាងតែប៉ុណ្ណោះបាទ And some of them see to me appears to be the lesser of two evils បាទលោកបងមេត្តាមិត្តរួមវត្តដំរីសរបស់ខ្ញុំបានផ្ញើអ៊ីមែលរបស់អ្នកស្រីបុប្ផាណាក៏មិនដឹងទេមកឲ្យខ្ញុំជួយផ្សព្វផ្សាយអ៊ីមែលនោះមានសេចក្តីដូចនេះបាទគណៈបក្សសង្គ្រោះជាតិជាក្តីសង្ឃឹមតែមួយគត់សម្រាប់ប្រជារាស្ត្រខ្មែរយើងមិនត្រូវបណ្តោយឲ្យហ៊ុនសែនបំបែកគណៈបក្សសង្គ្រោះជាតិបានឡើយសូមចូលរួមវេទិកាសាធារណៈនៅទីក្រុងប៉ារីសនៅថ្ងៃសៅរ៍ទី15ខែធ្នូឆ្នាំ2018ចាប់ពីម៉ោង1កន្លះរសៀលទៅ Venez à la réunion publique à Paris ce samedi 15 décembre Wang District à partir de 13h30 Asayatan Adresse Espace de Charenton 327 rue de Charenton 75012 Paris Métro Porte de Charenton ក្នុងឱកាសនោះនឹងមានធ្វើរបាយការណ៍ពីលទ្ធផលនៃសន្និសីទពិភពលោកសាខាគណៈបក្សសង្គ្រោះជាតិក្រៅប្រទេសដែលបានធ្វើឡើងនៅទីក្រុងអាត់ឡង់តាសហរដ្ឋអាមេរិកកាលពីថ្ងៃទី1ដល់ថ្ងៃទី2ធ្នូ2018សេចក្តីសម្រេចរបស់សន្និសីទនោះនឹងត្រូវប្រកាសចូលជាធរមានក្នុងឱកាសកិច្ចប្រជុំនៅទីក្រុងប៉ារីសនេះជាពិសេសលោកសំរងស៊ីនឹងឡើងធ្វើជាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិដើម្បីឲ្យគណៈបក្សយើងមានមេដឹកនាំបណ្ដោះអាសន្នម្នាក់ដែលមានសេរីភាពពេញលេញហើយអាចធ្វើសេចក្តីសម្រេចបានគ្រប់បែបយ៉ាងដោយមិនខ្លាចហ៊ុនសែនសម្លុតសូមជើលមើលវីដេអូរបស់សំរងស៊ីបើហ៊ុនសែនបំបែកគណៈបក្សសង្គ្រោះជាតិបានគាត់នឹងទទួលបានជ័យជំនះ2យ៉ាង1កម្ចាត់គណបកប្រឆាំងតែមួយគាត់គឺគណបកសង្គ្រោះជាតិដែលនឹងមានប្រៀបលើគណបករបស់គាត់គឺ CPP ពេលណាមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ពិតប្រាកដក្រោមការក្លំមើលពីអន្តរជាតិ2រួចផុតពីតន្តកម្មអន្តរជាតិពីព្រោះអស់ពីគណបកសង្គ្រោះជាតិទៅគាត់នឹងប្រាប់អន្តរជាតិថាមិនចាំបាច់ដាក់សម្ពាធលើគាត់ទៀតទេពីព្រោះគាត់គ្រប់គ្រងស្ថានភាពនយោបាយបានដោយរលូនទៅហើយចប់សេចក្តីប្រកាសបាទបាទអ្វីៗវាហាក់ដូចជាកំពុងតែស្ទុះទៅរកគោលដៅរបស់វាពេលវេលាក៏ចេះតែបោះពួយទៅមុខរីឯចំណុចអវសាន
របស់អំណាចផ្ដាច់ការរបស់អាខ្វាងក៏ខិតចូលមកកាន់តែជិតដែរហើយជឿឬមិនជឿថ្ងៃអង្សាររបស់អាម៉ាស៊ីខ្វាងខិតចូលមកកាន់តែជិតហើយបាទតើនេះខ្ញុំមានអត្ថបទមួយរបស់លោកបណ្ឌិតហ្គាហ្វាពីងណេតយកមកអានជូនលោកអ្នកនាងស្ដាប់បាទហើយតើនេះគឺជាអត្ថបទឈ្មោះសេះចេះតលុនឆ្ងាយទៅឆ្ងាយទៅហើយថ្ងៃនេះជាអនាគតនៃថ្ងៃម្សិលមិញហើយថ្ងៃស្អែកក៏ជាអនាគតនៃថ្ងៃនេះស្របតាមក្របខណ្ឌនៃការសិក្សាអប់រំរបស់ខ្ញុំគឺការពណ៌នាវិភាគព្យាករណ៍ describe analyze forecast និងទស្សនៈនយោបាយរបស់ខ្ញុំដែលដោះចេញពីគំនិតយោង pure តភ្ជាប់ដែលមាននៅក្នុងអត្ថបទខ្ញុំនៅក្នុងគេហទំព័រគំនិតខ្មែរតាមអាសយដ្ឋាន www.kumnitkhmae.com ការសន្និដ្ឋានរបស់ខ្ញុំនៅដើមឆ្នាំ2018ដែលប្រទេសកម្ពុជាបានធ្វើការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដានៅតែជាការសន្និដ្ឋានអត់ប្រែប្រួលរបស់ខ្ញុំនៅខែធ្នូដែលបញ្ចប់ឆ្នាំ2018នេះអនាគតនៅថ្ងៃស្អែកវាមានទំនោរដូចជាអនាគតនៃថ្ងៃម្សិលមិញគឺថ្ងៃនេះឆ្នាំ2018អាចជាឆ្នាំដែលផ្ដើមដំណើរឆ្ពោះទៅកាន់ថ្ងៃអង្សារពាក្យខ្មែរសាមញ្ញហៅថាថ្ងៃអង្សាររបស់សម្ដេចតេជោហ៊ុនសែនដែលជាអតីតមេបញ្ជាការខ្មែរក្រហមបនប៉ុលពតនិងជាមេបនអំណាចផ្ដាច់ការផងនិងអាចជាឆ្នាំដែលចាប់ផ្ដើមកំណត់ការស្លាប់រស់របស់ក្រុមអ្នកប្រឆាំងនិងរបស់អ្នកផ្ដាច់ការផងដែរអត្ថបទខ្ញុំក្រោមចំណងជើងថាដំណើរឆ្ពោះទៅថ្ងៃអង្សារចុះថ្ងៃទី12កុម្ភៈបានត្រូវបន្តដោយអត្ថបទផ្សេងទៀតដែលបងប្អូនអាចអាននិងស្ដាប់ការផ្សាយតាមវិទ្យុខ្មែរពិភពលោកចុះផ្សាយនៅក្នុងគេហទំព័រគំនិតខ្មែរស្រាប់ខ្ញុំបានលើកជាសំណួរថាតើនរណានឹងបានទៅដល់ទីដៅមុនអ្វីដែលខ្ញុំបានពិនិត្យសិក្សាខ្ញុំឃើញថាទោះបីគ្មាននរណាចង់ទៅដល់ទីដៅថ្ងៃអង្សារក្តីក៏ខ្ញុំឃើញសេះចេះតែលុនឆ្ងាយទៅឆ្ងាយទៅរាយបំភ្លៃជើងទាំង4ញាប់ស្មេពឺតតែពីផាយទៅមុខផុតវាលចូលព្រៃចេញពីព្រៃចូលវាលឥតឈប់ឈរឡើយមិត្តរបស់ខ្ញុំម្នាក់មកពីជំរំនងច័ន្ទនិងសាយធូលោកឆៃចិន្តាបានរំលឹកខ្ញុំថាសេះដែលចេះតែលុនទៅមុខនោះមិនវិលបកថយក្រោយទេតែបើនិយាយអំពីរឿងជ្រុលក្បាលក្រពើវិញអ្នកបរទេសអាចបញ្ឈប់រទេះដើម្បីស្វែងរកមធ្យោបាយរកច្រកត្រឡប់រកផ្លូវដែលចង់ធ្វើដំណើរវិញបានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃរបបផ្ដាច់ការដែលកាន់អំណាចនៅប្រទេសកម្ពុជាបច្ចុប្បន្នមិនមែនជាមនុស្សឆោតល្ងង់ទេលោកគ្មានសញ្ញាបត្រដុកទ័រដុកតាំងពាក់មួកប៉ាតុងគោម៉ាក់បរទេសមែនតែគូនខ្មែរដែលជាអតីតក្មេងវត្តរូបនេះធ្លាប់មានប័ណ្ណពិសោធន៍ធំធេងក្នុងឆាកជីវិតល្មមអាចក្រឡុកអ្នកនយោបាយខ្មែរនិងបរទេសឲ្យក្រឡោកខួរបានទោះជាយ៉ាងណាក៏ដោយក្នុងចំណោមបញ្ហាមួយស្បោងដែលជាសម្ពាធលើខ្នងរបស់លោកមានបញ្ហាមួយដែលគ្មានព្រះអង្គណាអាចជួយលោកបានទេបញ្ហានោះគឺការលោភលន់អំណាចមិនចេះស្កប់ការលោភលន់ដែលបានជំរុញលោកឲ្យច្រឡំថាកម្លាំងនៃអំណាចរបស់លោកគ្មាននរណាអាចទប់ឈ្នះបានទេធ្វើឲ្យលោកខ្លាចជាច្រឡំខាមនិងភ្លេចអស់នូវការស្រេកឃ្លានសេរីភាពនិងភាពថ្លៃថ្នូរដែលជាធម្មជាតិនៃមនុស្សវាក៏ជាធម្មជាតិរបស់មនុស្សផងដែរទោះបីបានត្រូវគេសម្លុតកំហែងបំផិតបំភ័យចាប់ចងនិងធ្វើទារុណកម្មយ៉ាងណាក្តីក៏មនុស្សមិនព្រមឈប់ទាមទារសេរីភាពទាំងឡាយនោះឡើយខ្ញុំបានសរសេររួចមកហើយថាទេវតាមិនដែលបានផ្ដន់ទាទោសឲ្យខ្មែរយើងរស់ក្នុងទេសភាពជាអចិន្ត្រៃយ៍ទេជនផ្ដាច់ការក៏មិនដែលបានទេវតាផ្ដល់អធិបុលឯណាឲ្យកាន់អំណាចរដ្ឋជារៀងរហូតដែរឯក្រុមសកម្មជនខ្មែរអ្នកតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សក៏មិនដែលបានទេវតាដាក់ឲ្យនៅខ្សោយតែរហូតឡើយ
การกายปลายพาพโดจีพีบอาจจะไตรแต่มุ่ยขนมจีบิดมนุษย์ยมยลคืนทาโลหุ่นสายเมียนปีสาวทมเทงคลาห้านหนึ่งฉลาดคูซอมได้ตายนกควาปรายญาบาลหุนไซเมียนปรายญาลูกเต้ากิดถักมาดังนับบมร้ายขนองการยาธิปไตยบิโรคราซีหรือขนองชั่วกณะปะประเจชนหรือกองตัวบนกรามอำนาจรายการวโลกดังเป็นเมนสัตย์เจมนุษย์ลวกคลุนได้ไทรสลับรอจูนโลกกรุสาโลกนึ่งกณะปะโลกลายนี่มันเมียนในทาประเทศกัมพูชีมันเมียนคิดก่อสมาชิก willing executioners โดยเมียนจนจิตอัลมองได้บำราเมนาซีอัลมองอดอลฟ์ฮิตเลอร์นักนองสงครามโลกเลือดตีปีนุ่นเต้ก็บรรทายเมียนขมายสลังสักจะยุติถั่วนักนองประเทศกัมพูชีบรรจับนามเพียรลึกดำเรียบสเตสมาร์ดได้เจ้าชื่อจับคาลิปซาในเปลบันเคยอำเภออายุติทัวพร้อมจังเมียนขมายวินสตันสเนตส์โดยเมียนในขนองประลามโลกดับประมูล88หรือ1984ดาวกำปองรวลยับได้ในขนองสกมายได้เลยพี่นุกก็ในเมียนขมายมาร์ตินนีมอลเลอร์ในสมัยสงครามโลกเลือดที่ปีดาดามลาวจีเนียกัมโตรรบอบนาซีอัลมองแต่กลายมาบันคลายตัวเจสต์เตอร์สาธารณรบอบโลกอธิการบดีชันเซลเลอร์อดอลฟ์ฮิตเลอร์วิงโลฮุนเซนตรเมลเอาชงายถาขมิ้นรบอบรายการหน้าตัวใบเจี๊ยคลั่งคลาสาฮาวโคเคิลโดยมาเล็กได้อายุรเรียนเป็นจิตวิญญาณวัยดอกขมิ้นกาคัมโตรปีสำนักปรัชญาจารนุเตตัวใบเมียนมนุษย์คลาดาวตามโลกหนึ่งเมียนรัฐบิบาลเช่นคัมโตรอำนาจโลเมนแต่กาเปิดประเจี๊ยปรัชญาขมายเสือแต่ตู้เตียงประเทศหนึ่งสหกุมอันตรจิตกิจแอชออนหนึ่งระบบตรุษตราระบบโลกนาโตเฮยประเทศเช่นเทศสาวก็เกี่ยหนึ่งข้าสตอโลกชาวเปลือบบานหนึ่งกระปุตรีได้เกี่ยซีจึงจะหยุดใส่อโดยดะเกบานกระวัดเจ้าบอนขมายกระห้องปลโปดกาปีอัตเตตะกาวอีกชังได้กาปิดนี้บัดบางเหมือนจิตเตโดยชีวัตเมียนพระอาทิตย์พระจันทร์หนึ่งสัจจะได้พระพุทธบานมงเรียนเยื่องเชียงปีเปิ่นปรามร้อยชนำมหาวิสดายมปีการสันนิษฐานการสลับรั่วระบบกรมขมายประชังระบบปลายกาวิ่งเอาไว้ดะเกบานสุเซกาปิดามชนำปีเปิ่นรับประมัยนุเมียนเอาไว้กายปลายในจงชนามปีปันตับประมัยนิลาอิตบัดเอาไว้ไว้ฮัตโดจิสไนเจนยุทธ์แต่ชบานนาตุติดในจุ่มพวงมุกกาเวสำลับดาวระบอบรายกาหุ่นสั่นกรมดาวประชังระบอบรายกาในแต่สวายโรคสามกีเพียบระเวงคณีเหมือนบานเพียบต้นสายนี้ฮัตโดจิพัดนอลอาวุธดอกปิเซตมุ้ยเอาระบอบรายกายกตุพร่าดำใบสำลับสมาร์ตเดสในหาจิตกรมขมายประชังระบบประกาศนอกแต่จะระบุจะระบอลหนึ่งประยักษ์เติลครูนระบบอาธมาอังกรมอังเมอังได้จีปัญหาเป็นข้อปีปัญหาโลบล้วนอำนาจระบบโลกหุ่นแสนได้เป็นมาเตอร์สไฟน์โดยง่ายดิบางแต่มาซินคอมพิวเตอร์เต้าก่อนหนึ่งเคยกรมขมายได้ประชังระบบประกาศบังฮอสเซกได้ทลายกาชลุ่มดันดามคเนียสระลังจีดเวจเจตแต่เนี่ยนี่ไอเจเนี่ยนู่นไอจ่อคือสัตว์ตะเชียจมน้อยได้ยุวชนบุญจันมลอายุมาเพยปีชน้ำดาลอนานิคุมรังจับดะกุกนกอตรราชบานสะเซนักนองเสือเผาจรัดขมายองวอกอขมายอ้อบ้าบองจาวนกจรัดดาลบองเห็นบองฮาวประชีจิตขมายบานมันเคยบองฮอจุมลอดันดามสรางจิตเต้ก็เคยบองฮอสกเดย์ทลายสะซาครุนไอ้โปรเมียนรัฐาพิบาลบอร์เต้เกิดคลายการเป็นเจ้าอัมพีกับจับอารมณ์ระบบปุ่งเกย์มาเลือกปัญหาขมายเมื่อสับสับเต๋อกรมขมายได้ประชังระบบประกาศหาโดยเจริญวอลครั้งหนึ่งเอาไว้ได้รุมเพิ่มอารมณ์ได้รุมจูลเจ็ดหายมันเศร้าระบบซอปีการแนวน้อมบันดอกกำหนดไตรริพิจารณาโกกาหนึ่งอดำกระแตกพวงพวงได้เจ็บเป็นลือบังหันเพลวดำใบก่อสร้างอนาคตผุดสว่างกำหนดบรรทบปูสลับรอบ่มราบกวลชีวปทัวดาวบังเห็นบังหายประเทศจีนรับโรชนามออกหายดาวฮะโดยเดียดดับจวบหรือทมอระลุบเหมือนบานขมายดาวประชังหนึ่งระบอบประกาศกูบอบบังวิธีพัดมาเศร้าลุมอสมรอดาวกรันตารุมดอกก่อนมวยระยะใคร
ហើយចំណាយកម្លាំងកាយកម្លាំងប្រាជ្ញាស្វែងរកបណ្ដោះបង្កើតស្ថាប័នគំនិតនិងស្ថាប័នវប្បធម៌ដែលអាចការពារប្រយោជន៍ជាតិឲ្យនៅគង់វង្សយូរអង្វែងបាននៅពេលដែលសេះរបស់ក្រមខ្មែរដែលប្រឆាំងរបបផ្ដាច់ការចេះតលុនឆ្ងាយទៅឆ្ងាយទៅខ្ញុំសូមរំលឹកនៅពាក្យពេចន៍ដ៏មានខ្លឹមសាររបស់អតីតប្រធានាធិបតីអាមេរិកាំងទី26គឺលោក Theodore Roosevelt ដែលបានទូន្មានថាធនធានទាំងអស់ដែលយើងត្រូវការវាស្ថិតនៅក្នុងគំនិតយើងជាស្រេចទៅហើយចូលអ្នកធ្វើអ្វីដែលអ្នកអាចធ្វើបានដោយប្រើអ្វីដែលអ្នកមាននៅក្នុងដៃអ្នកនៅគ្រប់ទីកន្លែងដែលអ្នកបំពេញបេសកកម្មអំពីអ្នកនិពន្ធលោកមនិតកាហ្វាពីងមេតអតីតយុទ្ធជនកងទ័ពជាតិរំដោះប្រជាពលរដ្ឋខ្មែរពីឆ្នាំ1980ដល់89បានបង្រៀនវិទ្យាសាស្ត្រនយោបាយចំនួន3ឆ្នាំនៅសាកលវិទ្យាល័យកោះគួមឆ្នាំ1991ដល់2004លោកបានចូលនិវត្តន៍ក្នុងឆ្នាំ2004ហើយបច្ចុប្បន្ននេះលោករស់នៅក្នុងសហរដ្ឋអាមេរិកលោកអ្នកនាងអាចចូលទស្សនាគេហទំព័រ website របស់លោកឈ្មោះគំនិតខ្មែរតាមអាសយដ្ឋាន www.kumnitkhmer.comគំនិតខ្មែរសរសេរ kumnitkhmer.com ហើយអាចទាក់ទងនឹងលោកបានតាមរយៈសារអេឡិចត្រូនិកអ៊ីមែល piengmet@gmail.com piengmet p-e-a-n-g-m-e-t-h អរគុណបាទចាប់ប៉ុណ្ណេះ